ត្រីសំដែងរដ្ឋជាកូនសិស្សរបស់គ្រូធនសភាមកពីសមាគមកីឡាកម្ពុជាយុទ្ធពលកេត្រាភូមិន្ទក៏សូមសម្ដែងស្វាគមន៍នឹងប្រធានឯកជួរកីឡាករព្រះរាជាណាចក្រកម្ពុជាបងគឺក្រហមកម្ពុជាប្រយុទ្ធដែនសមត្ថជនផាណាព្រះបកុលធៀវដែលមានខោរបស់ខ្មែរវ័យ23ឆ្នាំកម្ពុជា72ទៅ57គីឡូក្រាមដូចគ្នាជាមួយនឹងថៃទឹកទី2រដ្ឋ